សូលានិងមូនភ្យល់សមាជិកម៉ាម៉ូមូបានបន្តកងត្រាជាមួយផលិតកម្មគណៈសមាជិក២រូបទៀតកំពុងពិចារណា នៅថ្ងៃទី22ខែមករាឆ្នាំ2021ផលិតកម្ម OBW Entertainment បានចេញសេចក្តីថ្លែងការណ៍មួយជាផ្លូវការអំពីសមាជិកក្រុមជំរៀង Mamamoo តកតងនឹងការបន្តកិច្ចសន្យាផ្ដាច់មុខរបស់សមាជិក Mamamoo ជាមួយក្រុមហ៊ុនតាមសេចក្តីថ្លែងការណ៍នោះបានបញ្ះហាងថាខាងក្រុមហ៊ុនកំពុងពិភាក្សារកដំណោះស្រាយមួយអំពីការបន្តកិច្ចសន្យាជាមួយសមាជិកនីមួយៗដែលសេចក្តីជាជាជាក់លើគ្នាទៅវិញទៅមកបន្តតាមពីនេះទៅទៀតការចេញសេចក្តីថ្លែងការណ៍របស់ក្រុមហ៊ុនក្នុងគោលបំណងដើម្បី ជិះពីពីជាចចាំអារាមកន្លងមកផលិតកម្ម OBW បានបន្តទៀតថាបន្តពីជាចារហូតមកដល់ពេលនេះខាងក្រុមហ៊ុនទទួលបានចម្លើយពីសមាជិកពីររូបគឺសូឡានិងមូនភុលពួកគេទាំងពីរអ្នកបានបន្តកិច្ចសន្យាជាបន្តទៀតខណៈដែលសមាជិកពីររូបទៀតគឺឃ្វីននិងខ្វាសាកំពុងពិចារណាក្នុងការបន្តកិច្ចសន្យាសាជាថ្មីតែយ៉ាងណាមិញខាងក្រុមហ៊ុនរំពឹងថានឹងមានលទ្ធផលល្អដោយសារតែសមាជិកម្នាក់ៗពិតជាមានមោតកៈភាពចំពោះក្រុមចម្រៀងម៉ាម៉ូខ្លាំងគួរបញ្ជាក់ផង ថាក្រុមចំរៀង Mamamoo បានដេប៊ុយនៅក្នុងវិស័យ K-pop អំឡុងខែមិថុនាឆ្នាំ2014ជាមួយនឹងបទចំរៀង Mr. Ambitious នេះបើយោងតាមការចិញ្ចែងផ្សាយរបស់គេហទំព័រ All K-pop